ពួកប៉ាជីមីយើងខ្ញុំនេះពួកនៅជីកង់ត្រឹកត្រឹកហើយនៅបើករថយន្តត្រឹកត្រឹកនៅទីនេះបានត្រឹមតែ40ថ្ងៃទៀតទេនឹងបានវិលត្រឡប់ទៅមាតុភូមិកម្ពុជារបស់យើងវិញបានហើយវិញគឺជាអូនជាអ្នកភ្នំពេញលុយឡានទាំងមានគ្រប់អង្គហើយតែមិនដើរលេងលុយនៅកាសាខ្ញុំខំព្រៀងសង្ឃសាជីវទឹកព្រោះគ្រឿងបន្តានមានអង្គហើយមកកាន់ណាត់ខ្ញុំតាមនៅក្នុងហើយហើយទៅជាខ្ញុំខំមានតែមិនខោកូនខ្មែរយើងដើមពីទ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 ីអ្នកស្រែមិនដែលស្គាល់ទេពីគឺហាស្គាល់តែស្រែចំការគោក្របីធ្វើការប្រកំឡាំងកាប់គាត់នេះស្រែរត់ថ្ងៃបើមិនរែកដីក៏ត្រូវធ្វើស្រែតែមិនធ្វើវាអត់គេធ្វើក្បីមិនដឹងឃើញមកអត់ទេមិនហើយបើមិនអត់ទីវាដាច់ពោះពោះតាមខាងតែមានពីក្បីខ្ញុំត្រូវវេទនាសើស្អាតក៏ក្បោបែកក្បោបែកទៅសាទៅពីដើមគុំលំចុងគុំមានតែក៏ទាំងតែខ្ញុំអត់ណាក៏ចៅចរមកនិយាយតាតាស្លាញ់អត់ពោះខ្ញុំសុខសាន្តលោកតាចំរោពីថ្ងៃណាលួនិយាយទៅមានដូចខ្ញុំនឹងមានពោះតែវិការបើអូសំណាងមានបានកាត់ជានាងស្រីសំណាងមានបានកាត់ជាកូនខ្មែរខាងណៃជុំស្រីតែសង្ហាជុំស្រីតែសង្ហាលីខ្ញុំគឺកលីស្រស់ស្រាយហើយនៅក្នុងអីគឺបែកខ្មែរស្រីក្នុងខ្មែរដូចជាពីyou yeah.
ោជាទាំងអស់គ្នាខំសិក្សាដើម្បីខ្លាំង